ចាថ្ងៃនេះខ្ញុំមានព័ត៌មានមួយគឺថាល្បីថាគូស្នេហ៍តារាថៃបេឡានិងវាបែកគ្នាមានអីស្ងាត់វិញហើយពួកគេធ្វើរឿងមួយជាមួយគ្នាតែគាត់ធ្វើរឿងអ្វីទៅតោះប្រិយមិត្តភិកច្រើនបានជ្រាបហើយថាតារាសម្ដែងបេឡារ៉ានីត្រូវបានបញ្ជូនទៅមន្ទីរពេទ្យកាលពីពេលថ្មីថ្មីនេះក្រោយពីមិនឃើញវត្តមានរបស់គូស្នេហ៍របស់នាងគឺវាសុគលវត្តទៅមើលថែទាំនៅមន្ទីរពេទ្យនោះសັບតែធ្វើឲ្យមានការលេចលឺពាក្យចចាមអារាមថាស្នេហារបស់ពួកគេត្រូវបានប្រឆាទៅហើយចាពាក្យចចាមអារាមនេះត្រូវបាននិយាយពីមាត់មួយទៅមាត់មួយរហូតដោយមានប្រិយមិត្តខ្លះលើកឡើងថាជាហេតុផលមកគាំទ្រពាក្យចចាមអារាមនេះថាវាជាការពិតទៀតផងអ្នកគាំទ្រជាច្រើនបានចាប់ផ្ដើមសង្ស័យលើស្នេហារបស់ពួកគេទៅហើយថាពួកគេអាចនឹងបែកគ្នាមែនប៉ុន្តែកាលពីម្សិលមិញនេះបែរជាលេចរូបថតដ៏កម្ររបស់ពួកគេដែលអង្គុយញ៉ាំអាហារជាមួយគ្នាយ៉ាងមានក្តីសុខទៅវិញជាងទៅទៀតបេឡានិងវាពេលនេះហាក់ណាត់ជួបគ្នាញឹកញយយើងមុនទៅទៀតគ្រាន់តែមិនបានបង្ហោះសកម្មភាពឬរូបថតជាមួយគ្នាប៉ុន្តែនេះអាចបញ្ជាក់បានថាតារាថៃមួយគូនេះកាន់តែស្រឡាញ់គ្នានេះគឺជារូបភាពដែលគាត់ទៅញ៉ាំអាហារនៅខាងក្រៅពីរនាក ចៅគាត់សម្រាប់ការចំណាយពេលតាមឆានែលរបស់នាងខ្ញុំនៅថ្ងៃនេះ